ខ្ញុំកត់ណាសូមកត់សមគមធារៈធរតិស្ការៈគបអង្គកត់ធនក្រុមហើយនឹងជំរាបសួរបងប្អូនជនជាតិទីមន្ត្រីធិរអានឥឡូវនេះខ្ញុំបាទខ្ញុំកត់ណាបានមកដល់ប្រាសាទមួយទៀតហើយបាទដែលមានឈ្មោះថាប្រាសាទមហាឫសីបាទដែលជាប្រាសាទមួយដែលស្ថិតនៅលើកំពូលភ្នំហានជ័យបាទស្រុកស្រឹងត្រង់បាទខេត្តកំពង់ចាមបាទព្រះរាជាកម្ពុជាជាសាសនាព្រះហក្សត្របាទប្រាសាទនេះគឺជាប្រាសាទមួយដែលមានដុំថ្មជាផ្ទាំងផ្ទាំងហើយមានចម្លាក់ស្រស់ស្អាតផងដែរបាទសូមបងប្អូនទស្សនាបាទនៅរូបនៃប្រាសាទមហាសីនេះហើយខ្ញុំបាទនឹងមកក្នុង YouTube ឈ្មោះកម្ពុជាមេរ៉ានៅមរតកខ្មែរបាទហើយសូមផ្សាយជាវីដេអូជិបជូនបងប្អូនជនជាតិដែលមានខ្មែរលើបាទក៏ប្រកាសខ្មែរនេះស្មត់នៅក្នុងប្រព័ន្ធលោកមិត្តមកទេបានទស្សនានៅទស្សនីយភាពវីដេអូផ្ទាល់អំពីខ្ញុំកំណត់ខ្ញុំបាទនឹងបានថតចែករំលែកនិងសបស្ាយប្រាសាទនេះគឺស្ថិតនៅរចនាបថបាទសម្បូរព្រៃគុកបាទជាប្រាសាទដែលកសាងនៅក្នុងរាជបបាទអេសានវរមទេវៈទី1បាទសម្រាប់បងទស្សនាបន្តទៀតនៅក្បាច់ផ្សេងៗដល់លំអិតដល់ស្អាតស្អាតបងប្អូនខាងនោះលលីងបាទសូមអញ្ជើញទស្សនានៅក្បាច់សសរពេជ្របាទហើយនៅរូបចម្លាក់អត់សូវច្បាស់បាទរូបទេវសុខទុំដើម្បីបង្កើតនៅពិភពលោកថ្មីបាទខ្ញុំកង់ឯនេះការលើកមុនវាបដោយថ្ងៃអត់ទេបាទនេះជាក្បាច់ការផ្ញីដ៏ស្រស់ស្អាតនៃសម័យចិនឡាសម្បូរព្រៃគុកបងប្អូនបាទសូមជួយទស្សនាបន្តបងប្អូននៅក្បាច់បាទដ៏ស្រស់ស្អាតនៃសម័យចិនឡាបងប្អូនអើយនេះបាទបងប្អូនបាទទស្សនាអូយ៉ាងមកនេះស្មាសបោព្រៃគុកចា៎យាយមានរឿងយាយលេងពីគុំតែពីឌីមកគុំតែរេកອດយាយប្រាប់តែឯងថតច្បាច់នឹងហើយញ៉ាំពេញណាបាទបងប្អូនបាទសូមអរគុណអរគុណបាទនឹងការតាមដានបាទទស្សនានៅវីដេអូឃ្លីបរបស់ខ្ញុំបាទខ្ញុំបាទនឹងបង្ហោះរៀបរាប់សំដៅដើមហើយសូមជួយ Subscribe នៅ YouTube ឈ្មោះកម្ពុជារងរបស់ខ្មែរបាទដើម្បីចែករំលែកបាទសូមអរគុណអរគុណ